OK សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចេញវីដេអូរបៀបលេងលុយជីកចែកជូនបងប្អូនទាំងអស់គ្នាហើយនេះដោយសារតែតាមការសំណូមពរបងប្អូនដែលខ្ញុំចេញវីដេអូយកថៃប៉ូហ្នឹងហើយបងប្អូនសួរខ្ញុំថាអាហ្នឹងលេងមិនអីហើយតាមបទពិសោធន៍ដែលខ្ញុំលេងហើយនឹងខ្ញុំបានរៀនពីបងបងគាត់បានចែកម្លែកបទពិសោធន៍ហ្នឹងពីមុនមកខ្ញុំក៏អត់ចេះលេងលុយជីកដូចគ្នាដែរដោយសារតែឃើញបងបងគាត់លេងទៅនងក៏សុំបទពិសោធន៍ពីគាត់ហើយយើងយកមកអនុវត្តផ្ទាល់ឃើញថាវាបានផលគួរសមដែរតែអ្វីដែលជាក់ស្ដែងគឺបច្ចេកទេសរបស់យើងអាចពឹងទៅលើបច្ចេកទេសហ្នឹងត្រឹមតែ10ទៅ20%ទេតែពឹងលើសំណាងគឺច្រើនជាងអញ្ចឹងបងប្អូនពេលខ្លះទៅបានច្រើនបានតិចខ្លះក៏មិនទាន់បានខ្លះឧទាហរណ៍តែកន្លែងហ្នឹងខ្ញុំតម្លាក់តម្លាក់ឡើងមកយូរហើយស្រាប់តែខ្ញុំដើរចេញភ្លាមអ្នកផ្សេងមកតម្លាក់តម្លាក់តែមួយខ្សែគឺចូលត្រីហ្មងអញ្ចឹងពេលខ្លះវាពឹងលើសណាងដែរវាមិនពឹងលើបច្ចេកទេសទាំងស្រុងទេហើយដូចបងប្អូនឃើញអញ្ចឹងនុយជីកខ្ញុំមានគ្រប់ពណ៌នៅក្នុងស្តុកហ្នឹងនៅក្នុងប្រអប់ហ្នឹងខ្ញុំតែងតែយកមកសកួរលេងគ្រប់ពណ៌អញ្ចឹងពេលខ្លះខ្ញុំលេងពណ៌នេះវាមួយថ្ងៃនិយាយទៅ2 ម៉ោងអត់បានទេទៅដូរពណ៌ទៅនិយាយទៅវាអត់ទៀងដែរពេលខ្លះត្រីវារើសពណ៌ឬមិនរើសពណ៌មិនដឹងដែរតែគាត់ដល់ពេលខ្លះយើងលេងពណ៌នឹងអត់ស៊ីដាក់ពណ៌ផ្សេងទៅស្រាប់តែវាខាំអញ្ចឹងទៅវាអត់ទៀងហើយក៏មិនបដោតថាអូត្រីខាំពណ៌នេះត្រីខាំពណ៌នោះពេលខ្លះវាគ្រាន់តែទឹកវាដូរស្ថានភាពទឹកចឹងទៅពេលខ្លះទឹកថ្លាខ្លាំងពេលខ្លះទឹកចាប់ដើមរៀងល្អបន្តិចនៅពេលដែលខ្យល់ហើយអឺទឹកកឡុកយើងចាប់ដើមបោកជ្រាងអញ្ចឹងទឹកចាប់ដើមមានល្អបោកយូរទៅល្អកាន់តែខ្លាំងអញ្ចឹងអញ្ចឹងពណ៌ខ្លះវាទឹកល្អវាមើលឃើញច្បាស់អញ្ចឹងទៅពណ៌ខ្លះទឹកថ្លាវាមើលឃើញច្បាស់អញ្ចឹងទៅអញ្ចឹងវាទៅតាមនឹងដែរហើយដូចបងប្អូនឃើញអញ្ចឹងឥឡូវកំពុងតែមមាញឹកហ្នឹងហើយនិយាយច្រើនណាបងប្អូនស្ដាប់បដាបដាសារតែអីជាប់ដូរផ្លែពេលខ្លះយើងលេងទៅតាក់ជំនះតាក់មេឈើតាក់គល់ឈើទៅវាបាក់ផ្លែឬក៏វីផ្លែអញ្ចឹងទៅយើងត្រូវការដូរថ្មីបើសិនជានិយាយពីត្រីវិញខ្ញុំធ្លាប់យកបានមិនធ្លាប់យកបានធំខ្លាំងទេត្រឹម2គីឡូ6ត្រីពោឯផ្លែនៅធម្មតានៅស្អាតចេះតែគាត់ថាផ្លែយើងបើទុកមួយគល់ឈើទុកមួយអីបែបទៅមិនរួចទេដោយសារតែទៅដឹងស្រាប់ឯគល់ឈើមួយមួយវាយើងមិនដឹងនៅក្នុងទឹកនឹងវាប៉ុណ្ណាតែតាក់មកទាញមកពេលខ្លះអាលាពេលខ្លះបាក់អញ្ចឹងណាតែបើធំថៃវាមិនអីទេដោយសារតែកម្លាំងបុកទៅមកយើងមួយវាជាមួយដងវាមានស្រើដងស្រើអីចឹងវាអត់មានបញ្ហាទេតែជាក់ស្ដែងនៅកន្លែងខ្ញុំលេងនេះសិតតែសម្រាប់ហើយគល់ឈើមួយឈើមួយអីពេញទៅនឹងអញ្ចឹងយើងលេងមួយវាទុកមួយវាបានទេមានតែទាញយកឈ្នះចាញ់មួយវាដាច់អីក៏ដាច់ទៅដោយសារតែបើសិនលេងអំយ៉ាវាទាញចូលជំនះដាច់ទៅដែរអញ្ចឹងយើងទាញបតឹងទៅមកទៅមកមួយវាទៅអញ្ចឹងស្ដាប់ប៉ុណ្ណឹងបានហើយកុំឲ្យខាត់ពេលយូរទៅមើលការលេងជាក់ស្ដែងរបស់ខ្ញុំទៅខ្ញុំកាត់កន្លែងនេះយកទៅកន្លែងលេងមកដើម្បីបង្ហាញបងប្អូនពីរបៀបលេងរបស់ខ្ញុំទី1លេងគប់ទី2លេងតម្លាក់លើកតម្លាក់លើកតម្លាក់ហើយមួយទៀតគប់ពីចងាយអញ្ចឹងមានពីររបៀបអញ្ចឹងចែកជូនបងប្អូនទស្សនាអ្នកគ្នាហើយបើសិនជាមានកន្លែងណាខុសឆ្គងអីឬក៏អត់ត្រូវតាមក្បួនតម្រាដែរលោកគ្រូលោកគ្រូលេងទេអានឹងសូមអធិស្ឋានផងពួកខ្ញុំអានេះខ្ញុំចេះតាមពីបងបងហើយបទពិសោធន៍ខ្លួនឯងតិចតួចអញ្ចឹងបើមានការខុសឆ្គងអីអានឹងសូមមេត្តាអធិស្ឋានដល់ព្រឹទ្ធាចារ្យលេងទាំងអស់គ្នាផងតោះចឹងកុំឲ្យខាត់ពេលយូរឥឡូវចាប់ផ្ដើមតពុកនុយចូលកវលហើយហើយកវលដែលខ្ញុំលេងនេះអត់មានគប់ផ្ដាងនៅក្រោយទេគឺលេងតាកវលខាងមុខហ្នឹងមុខវាធំស្រួលយើងលេងនុយនេះត្រូវអញ្ចឹងណាហើយដាក់ខ្សែកបោនខ្សែអេបច្ចេកធំត្រូវចឹងទៅហើយការលេងរបស់ខ្ញុំដូចបងប្អូនឃើញអញ្ចឹងបោះទៅកដាឬក៏ទៅគៀនទៅណាក៏ដោយអានោះរបៀបគប់ទៅគប់ទៅឆ្ងាយទៅបលិចវាដល់បាតចឹងទៅហើយបងប្អូនអាចលេងបដោយទឹកក៏បានបច្ចេះទឹកក៏បានអត់អីទេនុយនឹងហើយខែនេះទឹកអត់សូវហូរខ្លាំងអញ្ចឹងយើងលេងនុយជីកក្រាម10ក្រាមឯងល្មមលេងវាអត់សូវចុកដៃអញ្ចឹងបន្ទាប់ពីយើងយកកៅអីយកអីមកដាក់កៅអីទុកជន់អញ្ចឹងទៅក្តិតយើងដាក់នៅលើប្រកាន់ដៃអញ្ចឹងទៅហើយនុយយើងធ្លាក់ដល់បាតយើងចាប់ដើមលើកកធៈដូចបងប្អូនឃើញនៅក្នុងវីដេអូអញ្ចឹងអញ្ចឹងការលេងគប់ពីចងាយយើងគប់ទៅហើយបើកខ្សែឲ្យនុយនឹងធ្លាក់ទៅដល់បាតដីបន្ទាប់មកយើងបិទខ្សែមកវិញបតឹងខ្សែតិចមកហើយយើងលើកកធៈឡើងលើពេលដែលយើងលើកកធៈហ្នឹងនុយចាប់ផ្ដើមកធៈឡើងទៅលើហ្នឹងយើងចាប់ផ្ដើមបតុនដងទៅតាមខ្សែដែលវាធ្លាក់នុយទៅហ្នឹងនុយវាមានចលនាពេលដែលនុយធ្លាក់ហ្នឹង ហើយយើងបតឹងខ្សែមកដល់ពេលដែលនុយដល់បាតយើងបតឹងខ្សែយើងលើកកធៈវិញទៀតអញ្ចឹងយើងធ្វើបែបនឹងដដែលដដែលទៅនៅពេលដែលត្រីឃើញគឺវាដេញតាមវត្តកតុយឬក៏តបាក់យកអញ្ចឹងណាហើយការលេងនេះគឺលេងដល់បាតសម្រាប់ខ្ញុំគឺខ្ញុំលេងដល់បាតតម្លាក់នុយឲ្យដល់បាតអញ្ចឹងទៅយើងលើកកធៈវាមកអញ្ចឹងទៅហើយបងប្អូនចេះតែឆ្ងល់ថានុយហ្នឹងគ្រាន់តែលើកកធៈលើកកធៈអញ្ចឹងមិនបានត្រីខាំវាមានសកម្មភាពមិនសកម្មភាពវានៅពេលដែលនុយធ្លាក់ហ្នឹងឯងនៅពេលដែលនុយកធៈឡើងលឿនហ្នឹងហើយវាចាប់ដើមធ្លាក់នៅវិញទៅវិញហ្នឹងវាជាមួយខ្ញុំរកវីដេអូហ្នឹងដែរបងប្អូនវាលក្ខណៈថាវាកលែងឆ្វេងស្ដាំឆ្វេងស្ដាំដូចកូនថៃបកាច់ចេះនៅពេលដែលកើថៃពោថៃសដាយថៃខ្លាំងហាយឃើញហ្នឹងគឺវាវត្តកតុយឬក៏វាតបាក់យកតែម្ដងអញ្ចឹងបងប្អូនបាជាអាចយល់ខ្លះខ្លះហើយពីការលេងនុយជីកដែលយើងគប់ពីចង្ងាយហ្នឹងបងប្អូនយល់អត់យល់ខ្លះទេយល់ខ្លះទេ Hello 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 យល់ខ្លះទេអញ្ចឹងបើយល់ហើយយើងកាត់វីដេអូទៅមួយរបៀបទៀតរបៀបយើងលេងលើកតម្លាក់លើកតម្លាក់អូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងមើលរបៀបលេងលើកតម្លាក់លើកតម្លាក់ម្ដងមកនេះងាយជាងមុនទៀតគ្រាន់តែបើកខ្សែមកយើងមើលចន្លោះណាដែលតំណងទៅចន្លោះណាដែលមើលទៅវាអាចមានត្រីយើងចេះដាក់ដាក់ទៅណាតម្លាក់នុយឲ្យដល់បាតចាប់ដើមលើកកធៈតែប៉ុណ្្នឹងឯងតម្លាក់ដល់បាតលើកកធៈតម្លាក់ដល់បាតលើកកធៈតែណាមានត្រូវការបបល់ខ្សែចូលដុំឯណាគ្រាន់តែតម្លាក់វាដល់បាតចឹងទៅយើងបិទខ្សែមកយើងលើកកធៈលើកកធៈបានហើយហើយបើមានត្រីនៅចិត្តហ្នឹងអត់យូរអត់ឆាប់ទេអាហ្នឹងវាវត្តកតុយយកតែម្ដងឧទាហរណ៍ថាមានត្រីនៅហ្នឹងយើងតម្លាក់ប្រហែលជាចូល2000ខ្សែតែអាហ្នឹងវាចាប់ដើមខាំហើយនិយាយលេងបងប្អូនបើមានត្រីនៅហ្នឹងយ៉ាងច្រើន2ខ្សែវាចាប់ដើមតបាក់នុយហើយអញ្ចឹងបន្ទាប់ពីបានយល់ខ្លះខ្លះអំពីការលេងនុយជីកឥឡូវបងប្អូនមកមើលវីដេអូយកនុយជីកទាំងអស់គ្នានិងវីដេអូតែមួយទេតែខ្ញុំកាត់កណាត់កណាត់ក្នុងវីដេអូក្នុងពេលតែមួយទេអញ្ចឹងយើងដើរលើកតម្លាក់ទៅហើយមិញលើកតម្លាក់នៅក្នុងកញ្ចក់ឥឡូវយើងមកលើកតម្លាក់ខាងក្រៅម្ដងនិយាយទៅដូចយើងផ្សងសំណាងអញ្ចឹងយើងមិនមែនលេងតែមួយកន្លែងទេអញ្ចឹងទីតាំងដែលយើងលេងហ្នឹងយើងដើរគ្រប់កន្លែងពេលខ្លះកន្លែងនេះអត់ថៃពេលខ្លះកន្លែងនោះមានថៃវាអត់ទៀងអញ្ចឹងយើងព្យាយាមដើរលេងទៅយើងចង់បានអីមួយយើងមិនមែនថានៅអង្គុយអង្គុយអង្គុយវាថៃពោវាហោះចូលកត្រងយើងទេយើងតតែព្យាយាមលេងយើងដើរមើលកន្លែងណាដែលតំណងតម្លាក់កន្លែងហ្នឹងអីចឹងទៅហើយកន្លែងខ្លះក៏តម្លាក់ទៅវាតាក់វាអីចឹងទៅវាអត់ទៀងហើយអញ្ចឹងយើងព្យាយាមលេងទៅការលេងត្រីតមានភាពអំណត់អត់ធ្មត់តិចតិចខ្ញុំអញ្ចឹងខ្ញុំលេងជីកពេលខ្លះបានច្រើនពេលខ្លះបានតិចយើងផ្សងសនានទៅតាមហ្នឹងទៅហើយក៏មិនអ្នកជំនាញទេដែរខ្ញុំលេងពឹងទៅលើសំណាងទេសំណាងក៏បានមួយសំណាងក៏អត់ឥឡូវក៏ចូលហើយបងប្អូន បងហងបងហងអត់ទេជំនះច្រើនណាស់ដល់ហើយអត់តែមួយទេអូអូអូអញញុះញង់មិត្តភាពគេទៀត អូតែប៉ុណ្ណេះអត់តាមគេបាត់ ទូបួមកខ្ញុំតិចហងម៉ានេះដាច់ខ្លួនបណ្ដោយទៀតងាប់ហ្នឹងនេះ អញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេបងប្អូនហើយសង្ឃឹមថាបងប្អូនអាចយល់បានខ្លះខ្លះពីរបៀបលេងនុយជីកសម្រាប់បងប្អូនដែលទៅតែហ៊ានលេងឬក៏ទៅតែចាប់ផ្ដើមចង់លេងសង្ឃឹមថាវីដេអូនេះអាចជំនួយដល់បងប្អូនក្នុងការលេងអញ្ចឹងបងប្អូនដែលអត់ទាន់បានត្រីក៏ទាន់ដែរអស់សង្ឃឹមព្យាយាមបន្តទៀតពេលខ្លះវាពឹងលើសំណាងភាគច្រើនដែរអញ្ចឹងឃើញគេបានយើងកុំទាន់អាអន់ចិត្តពេលខ្លះក៏គេបានរហូតទៅយើងក៏អត់រហូតដែរវាអត់ទៀងអញ្ចឹងណាអូខេអញ្ចឹងអរគុណច្រើនមែនទែនហើយខ្ញុំក៏មានលក់នុយជីកដែរបើសិនជាបងប្អូនចង់បានអាចតាក់ទងមកបានទិញ5គ្រាប់ថែមជូន1គ្រាប់ຂະຫນាត15ក្រាមណាបងប្អូនអរគុណច្រើនជួបគ្នានៅវីដេអូបន្តបន្តទៀតបងអរគុណ។